ប៉ាល់គ្រប់អមីមេពឹកលេងវ៉ាដាល់អាពីបែមក្រុងបន្លងដាល់អាបែតាមខ្ញុំការិយាល័យ CI អង្គការ CIPL CIPL អ៊ីទីបណ្ណាល័យសម្រាប់ពីអានស្មុតវិនផាអផាមេពឹឬវិនផាយុវជនពីនណោះជនជាតិដើមភាគតិចពីននឹងតាមបែតាមក្រុងបន្លងមានអាពីនតង់ហៃនឹងផាតង់អានអានស្បុតញ៉ាទីស្បុត9ស្បុតមហែលណោះស្មុតស្មុតប្រវត្តិសាស្ត្រឬស្មុតធនធានធម្មជាតិញ៉ាតាមអានគទីបណ្ណាល័យកាហ្វេគទីបណ្ណាល័យបិនអានស្មុតយល់តាមអាណាអេទីស្មុតអៀងស្មុតសម្រាប់បិនអានណាសម្រាប់យុវជនពីនដែលបិនអេតង់បិនផាឆ្អន់វិចសុនសាតសុនបែតពីនបាទអឺឆ្អន់អឺឆ្អន់វិចសុនសាតសុនបែតពីនណោះអឺពីនពីនអានកាហ្វេឡើយពីនអានស្មុតឡើយកណោះពីនអឺពីនហៅត្រង់ឡើងអឺណោះអឺជនជាតិញ៉ាឡើងកម្ពុជាជនជាតិដើមភាគតិចពីនណោះទីស្មុតស្មុតអៀងស្មុតតាំងអានណោះសម្រាប់ពីនផាអឺខ្ញុំអឺបណ្ណាល័យសាធារណៈតាំងអីទីបណ្ណាល័យអឺតំហៃណឡបណ្ណាល័យស្មុតអៀងស្មុតរាប់យ៉ាងសម្រាប់ពីនអានសម្រាប់យុវជនពីនអានពីនអានកាហ្វេឡើយពីនអានឡើយណាដោយសារកបណ្ណាល័យអាបង្កើតដោយអង្គការថែរក្សាភាសាជនជាតិដើមភាគតិចណោះអេលើកនឹងផាអេអននឹងផាចអនយុវជននឹងផាយុវជនជនឆាតជនបែតពីនអនអេវិចណាពីនផាចអនវិចណាពីនប្រយមនឹងផាទីមកអនវិចបៃណៃចអនវិចអឺអឺអត្តសញ្ញាណចអនវិចការទំនាក់ទំនប់ម៉ាស់ជនឆាតជនបែតពីនណាណាអានហើយពេលតាមអាកទីយុវជនពេលមួយចំនួនអេអានឬអេហែឈ្មោះពីនអៀណាអត់ជាដំបងសូមគោរពបងប្អូនដែលរស់នៅក្នុងខេត្តរតនគិរីផងដែរថ្ងៃនេះអឺខ្ញុំឈ្មោះសរឿនជាយុវជនជនជាតិដើមភាគតិចហើយថ្ងៃនេះផងដែរគឺខ្ញុំនៅបណ្ណាល័យកាហ្វេជនជាតិដើមដោយបង្កើតឡើងដោយអង្គការថែរក្សាភាសាជនជាតិដើមភាគតិចដែលគាត់អឺហើយនឹងបង្កើតបណ្ណាល័យសាធារណៈសម្រាប់យុវជនយើងគាត់ដែលចង់អានសភៅមានសភៅរឿងសភៅនិទាននិងសភៅជនជាតិដើមភាគតិចផងដែរសម្រាប់យុវជនយើងដែលគាត់ចង់អានសភៅនៅក្នុងក្រុងបន្លងផ្ទាល់ហើយក្នុងនោះគឺពួកគាត់មានការអូមានកាហ្វេមានហាងកាហ្វេអូមានតូបកាហ្វេអញ្ចឹងសម្រាប់បងបងប្អូនដូចជាយុវជនយើងសម្រាប់គាត់អានសភៅគឺគាត់អាចហូបលេងកាហ្វេនៅកន្លែងបណ្ណាល័យគាត់បានអញ្ចឹងណាហើយថ្ងៃនេះគឺយើងមានយុវជនខ្លះខ្លះមួយចំនួនមកពីបណ្ដាស្រុកដូចជាដងមាសវ៉ាន់សៃតាវែងអូយ៉ាដាវជាដើមយើងមានយុក្រុមយុវជនយើងមានយុវជនយុវនារីអញ្ចឹងទៅគាត់មកអានសភៅក្នុងផងដែរយុវជនយើងក៏គាត់មានការនិពន្ធតែងសភៅរឿងព្រេងនិទានជនជាតិដើមភាគតិចយើងដូចជាមានច្រាយទំពួនអឺខ្ចក់អឺប្រាវជាដើមអញ្ចឹង Bình tinh mốc xa lớp nào ô mây xuân xa bình chinh mốc xa năm nào ô mây xuân xa បbình chinh mốc xa năm nào ô mây xuân xa còn vây lạ lạ cao mà lay đuôi pin